ដឹងការពឹតហើយគ្មានការជួលរថយន្តនោះទេគឺមិនចាស់រថយន្តនឹងហើយគឺជាអ្នកបើកបေါ်បង្កលចលាចលលើដងផ្លូវសក្ត័យបំភ្លឺពរមៀនរបស់ក្រមការងារពរមៀននឹងប្រតិកម្មរហ័សនៃស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញតេតងទៅនឹងបុរាភម្នាក់មានឈ្មោះថាទួនបញ្ញាឧត្តមដែលបានបើកបေါ်រថយន្តបង្កលបាតុភិបាលតាមដងផ្លូវសាធារណៈពីរកន្លែងផ្សេងគ្នាកាលពីវេលាម៉ោង2:10នាទីរសៀល នៅម៉ោង21:00នាទីយប់កាលពីថ្ងៃទី24ខែឧសភា2023កន្លងមកនេះបន្ទាប់ពីបានឃើញការចោះផ្សាយតាមបណ្ដាញសង្គមតាក់ទងទៅនឹងករណីរថយន្តម៉ាកម៉ាសដាពូក្រហមពាក់ស្លាកលេខភ្នំពេញ 2BG0265 បើកបអបង្កបាតុភិបតាមដងផ្លូវសាធារណៈភ្លៀងសមាជិកធ្វើការស្រាវជ្រាវរហូតដល់ថ្ងៃទី26សមាជិកបានធ្វើការកោះហៅអ្នកបើកបលល្មើសច្បាប់ មានឈ្មោះតួនបញ្ញាឧត្តមភេទប្រុសអាយុ19ឆ្នាំមករបលលក់រថយន្តឲ្យចូលខ្លួនមកបកស្រាយបំភ្លឺករណីខាងលើនៅការិយាល័យនគរបាលចរាចរផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញទីបំផុតគាត់ទទួលស្គាល់គំហុសហើយហើយមូលហេតុដែលឆ្លើយថាខ្លួនមិនមែនជាអ្នកបើកបោរថយន្តគឺបងប្រុសអាលខ្មៅរូបនេះគឺជាអ្នកបើកបោដោយសារតែគាត់ខឹងប៉ុន្តែបើនេះសមាជិកធ្វើកិច្ចសន្យាអបរំណែនាំនិងធ្វើការធានាពីអពុក ជានតិបំផុតបរិការខាងលើបានទទួលគំហោះហើយដែលខ្លួនឯងគឺជាអ្នកបើកបေါ်បង្កចលាចលដល់ទៅ2ករណីព្រោះតែបែរជាថាខ្លួនមិនមែនជាអ្នកបើកនោះទេគឺបងប្រុសអាខ្មៅរូបនេះគឺជាអ្នកបើកព្រោះតែអាចកំបាំងគ្មានទេនៅលើโลกទោះបីយ៉ាងណាសមាជិកក៏ធ្វើការស្រាវជ្រាវហើយក៏ស្វែងរកអ្នកបើកបေါ်ពុនប្រកាសដោយបរិការខាងលើគឺគាត់ទទួលស្គាល់គំហោះហើយ អរគុណច្រើនប្រិយមិត្តអ្នកស្គាល់ធាក់ទងក្នុងកម្មវិធីនេះបានក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា